នៅឱកាសចូលរួមអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិក្នុងឆ្នាំ2020នេះសម្តេចវិជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិអមដំណើរដោយអាយដមជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការក្រសួងការពារជាតិអគ្គនាយកបញ្ជាការរងអគ្គនាយកអគ្គនាយករងនិងមេបញ្ជាការមេបញ្ជាការរងកងទ័ពជើងគោកជើងទឹកជើងអាកាសកងរាជអាវុធហត្ថនិងនាយកទាហាននៅក្នុងក្រសួងការពារជាតិអគ្គនាយកការជាច្រើនរូបទៀតបានអញ្ជើញចុះសាកសួរសុខទុក្ខនាយកទាហាននាយកទាហានរងនៅទិសទី3យុទ្ធភូមិភាគទី5ក្នុងខេត្តបៃលិនអាយកដំម្ដងស្នេហ៍ឯកៃសំបូនមេបញ្ជាការរងកងទ័ពជើងគោកនិងជាមេបញ្ជាការយុទ្ធភូមិភាគទី5បានមានមតិស្វាគមន៍ដោយបានបញ្ជាក់ថាខេត្តបៃលិនគឺជាអតីតសមរភូមិប្រយុទ្ធប្រទៀងប្រទង់គ្នាយ៉ាងស្ដៅគគុករវាងកងទ័ពរាជរដ្ឋាភិបាលជាមួយអតីតកងទ័ពកម្ពុជាប្រជាធិបតេយ្យក្នុងសម័យសង្គ្រាមផ្ទៃក្នុងអាយដមបានបញ្ជាក់ទៀតថាបៃលិនជាអតីតតំបន់អនុវត្តនយោបាយឈ្នះឈ្នះនិងជាតំបន់ធ្វើសមរណកម្មបញ្ចប់សង្គ្រាមនាំមកនៅសន្តិភាពនិងការបង្រួបបង្រួមជាតិក្រោមគោលនយោបាយឈ្នះឈ្នះរបស់សម្ដេចព្រះជ័យហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាយដមបានចាត់ទុកដំណើរចុះសាកសួរសុខទុក្ខរបស់សម្តេចវិជ័យសេនានៅខេត្តបៃលិននៅពេលនេះពិតជាបានលើកទឹកចិត្តថែមទៀតដល់កងកម្លាំងប្រដាប់អាវុធជួរមុខដែលកំពុងឈរជើងបំពេញភារកិច្ចការពារបូរណភាពដែនដីនៃភាគពាយ័ព្យនៃប្រទេសកម្ពុជានិងបានប្រព្រឹត្តទៅស្របពេលដែលប្រជាពលរដ្ឋនៅតាមតំបន់ព្រំដែនកម្ពុជាថៃភាគពាយ័ព្យប្រទេសកម្ពុជាកំពុងមានសុខសន្តិភាពយ៉ាងពេញលេញក្នុងការរស់នៅប្រកបមុខរបររកស៊ីប្រចាំថ្ងៃរបស់ខ្លួនមានប្រសាសន៍ក្នុងពិធីសំណេះសំណាលជាមួយនាយទាហាននាយទាហានរងនិងពលទាហានក្នុងយុទ្ធភូមិទី5ទីពេលនោះសម្តេចវិជ័យសេនាធិបតីបានថ្លែងថាបៃលិនគឺជាកន្លែងទុះដ៏ធំជាងគេបំផុតនិងជាកន្លែងអនុវត្តនយោបាយឈ្នះឈ្នះប្រកបដោយជោគជ័យតែបានជាឥទ្ធិពលទៅដល់តំបន់អន្លង់វែងត្រពាំងប្រាសាទខេត្តឧដុង្គមានជ័យចូលមកធ្វើសមរណកម្មជាមួយរដ្ឋាភិបាលនាំមកនូវការបញ្ចប់សង្គ្រាមនិងមានសន្តិភាពរហូតដល់សព្វថ្ងៃនេះសម្តេចវិជ័យសេនាធិបតីបានបញ្ជាក់ទៀតថាដើម្បីទុកជាប្រវត្តិសាស្ត្រក្នុងតំបន់នេះយើងត្រូវកសាងស្ដូបអនុស្សាវរីយ៍នយោបាយឈ្នះឈ្នះដែលជានិមិត្តរូបតតាំងសន្តិភាពប្រចាំក្រុងបៃលិននេះសម្តេចវិជ័យសេនាធិបតីបានអំពាវនាវសូមឲ្យមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនៅក្នុងខេត្តបៃលិនត្រូវរួបរួមគ្នាប្រមូលផ្ដុំនៅរាល់សម្ភារៈឯកសាររូបភាពដើម្បីរៀបចំទុកជាប្រវត្តិសាស្ត្រទាំងនៅទីនេះនិងនៅវិមានឈ្នះឈ្នះផងដែរសម្តេចវិជ័យសេនាក៏បានជំរុញឲ្យមេបញ្ជាការមេបញ្ជាការរងជាពិសេសនាយទាហានដែលទទួលបន្ទុកការងារជំនាញប្រវត្តិសាស្ត្រនៅតាមអង្គភាពនានាក្នុងយុទ្ធភូមិភាគទី5ត្រូវរក្សាទីតាំងប្រវត្តិសាស្ត្រទុកជាតំបន់ប្រវត្តិសាស្ត្ររបស់ខ្លួនសម្រាប់ការសិក្សាស្រាវជ្រាវអ្នកជំនាន់ក្រោយសម្តេចវិជ័យសេនាបានសង្កត់ធ្ងន់ថាតំបន់ប្រវត្តិសាស្ត្រគឺជាទ្រព្យសម្បត្តិរបស់ជាតិដើម្បីការពារប្រទេសជាតិការពារបូរណភាពទឹកដីបានរងមគឺត្រូវការភាពសំជាច្រើនផងដែរក្នុងនោះក៏មានចំណុចប្រវត្តិសាស្ត្រដែលបានលេចចេញនៅក្នុងភូមិសាស្ត្រយុទ្ធភូមិភាគទី5នេះមានដូចជានៅចំណុចស្វារអិលចិនយំតាមដងផ្លូវលេខ55ដែលយើងត្រូវតែរួមគ្នាអភិរក្សនិងរក្សាទុកឲ្យបានទៅថ្ងៃខាងមុខសម្តេចវិជ័យសេនាធិបតីបានបញ្ជាក់ថានយោបាយឈ្នះឈ្នះមានគុណតម្លៃយ៉ាងធំធេងដែលបានធ្វើឲ្យយើងមានសន្តិភាពរហូតដល់សព្វថ្ងៃនេះដើម្បីថែរក្សាសន្តិភាពយើងជានាយទាហានរងនិងពលទាហានទាំងអស់គឺមានភារកិច្ច
ត្រូវគោរពវិន័យសិលធម៌និងបទបញ្ជាឲ្យបានជាប់ជួនដោយត្រូវធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋមានការជឿជាក់លើការដឹកនាំរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខដឹកនាំក្នុងឱកាសនោះសម្ដេចទីជេសនាធិបាញ់ក៏បានផ្ដល់ជូននៅសកម្មភាពដល់បណ្ដាអង្គភាពនានាចំណុះឲ្យយុទ្ធភូមិជាតិទី5សម្រាប់ចូលរួមពិធីអបអរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនិងបានចែកជូនថវិកាដល់នារីកងយុទ្ធពលខេមរៈភូមិន្ទនារីកងរាជវត្តហាត់ខេត្តនារីនគរបាលខេត្តនារីសាលាខេត្តក្នុងឱកាសទិវាសិទ្ធិនារី8មីនាផងដែរនៅឱកាសចូលរួមអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំ2020នេះដែរសម្ដេចទីជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិអមដំណើរដោយឯកឧត្តមនាយឧត្តមសេនីយ៍អសរ័ត្នអគ្គមេបញ្ជាការរងនិងជានាយកស្នាធិការចម្រុះឯកឧត្តមនាយឧត្តមសេនីយ៍ភូមិស៊ីផានរដ្ឋលេខាធិការក្រសួងការពារជាតិឯកឧត្តមនាយឧត្តមសេនីយ៍នឹមសុវត្ថិអគ្គនាយកអគ្គនាយកឋាននយោបាយនិងកិច្ចការបរទេសក្រសួងការបរទេសព្រមទាំងនាយកទីជាន់ខ្ពស់នៅក្នុងក្រសួងការបរទេសអគ្គបញ្ជាការនិងនាយកទីនៅក្នុងយុទ្ធភូមិភាគទី4ជាច្រើនរូបទៀតបានអញ្ជើញចុះពិនិត្យស្ថានភាពភូមិសាស្ត្រនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃដែលជាទីតាំងប្រវត្តិសាស្ត្រយោធានៅអូស្មាច់ក្នុងខេត្តកណ្ដាលនេះជ័យបន្ទាប់ពីបានអញ្ជើញទៅដល់អូស្មាច់សម្ដេចវិជ័យសនាភិបាញ់និងគណៈប្រតិភូបានអញ្ជើញឡើងទៅកាន់ភូមិស្រួយដែលស្ថិតនៅក្នុងសង្កាត់អូស្មាច់ក្រុងសំរោងខេត្តកណ្ដាលនេះជ័យនៅទីនោះសម្ដេចវិជ័យសនាភិបាញ់បានអញ្ជើញកាត់ខ្សែបូសម្ពោធដែលឲ្យប្រើប្រាស់ជាផ្លូវការនៅតំបន់ភ្នំស្រួយជាតំបន់ប្រវត្តិសាស្ត្រយុទ្ធាររបស់យុទ្ធភូមិទី4នៅក្នុងឱកាសនោះដែរសម្ដេចទីជ័យសេនាក៏បានតាមដានស្ដាប់របាយការណ៍របស់ក្រុមការងារដឹកនាំដោយឯកឧត្តមនាយឧត្តមសេនីយ៍នឹមសុវត្ថិនិងក្រុមការងារប្រវត្តិសាស្ត្ររបស់យុទ្ធភូមិទី4អំពីស្ថានភាពតំបន់ប្រវត្តិសាស្ត្រយុធាសំខាន់សំខាន់នៅក្នុងតំបន់អូស្មាច់ខេត្តកណ្ដាលមានជ័យតាមរយៈការចុះពិនិត្យមើលតំបន់ប្រវត្តិសាស្ត្រយុធានៅអូស្មាច់នេះទីនោះសម្ដេចវិជ័យសេនាធិបតីក៏បានផ្ដល់អនុសាសន៍ឲ្យក្រុមការងារប្រវត្តិសាស្ត្រយុធាត្រូវខិតខំច្នៃប្រឌិតស្រាវជ្រាវនិងគ្រប់គ្រងឲ្យបានម៉ត់ចត់នៅបណ្ដាទីតាំងប្រវត្តិសាស្ត្រដែលបានស្រាវជ្រាវរកឃើញនឹងត្រូវបន្តរុករកស្រាវជ្រាវបន្ថែមទៀតបន្ទាប់ពីបានទេសនានិងពិនិត្យមើលតំបន់ប្រវត្តិសាស្ត្រយុធានៅតំបន់អូស្មាច់រួចមកសម្ដេចវិជ័យសេនាធិបតីព្រមទាំងប្រតិភូអមដំណើរទាំងអស់ក៏បានបន្តដំណើរទៅទេសនាបង្គោលសីមាលេខ14ខណ្ឌព្រំដែនកម្ពុជាថៃស្ថិតនៅខាងកើតមូលដ្ឋានសង្កាត់អូស្មាច់ដែលនៅទីនោះក៏មានវត្តមានទទួលស្វាគមន៍ពីនាយកទាហានឈុតខ្មៅថៃផងដែរអ្នកនាងកញ្ញាបានស្ដាប់
อโลกคนคนคนร้อยបន្តមកទៀតសម្ដេចពីជ័យសេនាព្រមទាំងប្រតិភូអមតំណាងក៏បានអញ្ជើញទៅទេសនាបង្គោលសីមាកម្ពុជាថៃលេខ17ដែលស្ថិតនៅលើភ្នំប៉ោយនៅទិសខាងលិចសង្កាត់អូស្មាច់ក្រុងសំរោងខេត្តរតនគិរីដែលនៅទីនោះសម្ដេចពីជ័យសេនាក៏បានសំណេះសំណាលកងទ័ពដោយបានបង្កប់ភាពកក់ក្ដៅដល់កងកម្លាំងកងទ័ពក៏ដូចជាកម្លាំងនគរបាលអញ្ញាធរដែនដីដែលបំពេញភារកិច្ចនៅទីនោះឲ្យយកចិត្តទុកដាក់បំពេញទូនាទីភារកិច្ចរបស់ខ្លួនឲ្យបានល្អប្រសើរផងដែរបន្ទាប់ពីបានបញ្ចប់ការសំណេះសំណាលជាមួយកម្លាំងការពារព្រំដែនរួចមកសម្ដេចពីជ័យសេនាទៀបាញ់ក៏បានអញ្ជើញធ្វើដំណើរទៅទេសនាបង្គោលសីមាកម្ពុជាថៃលេខ19ស្ថិតនៅតំបន់ភ្នំបាក់សង្កាត់កូនគ្រៀលក្រុងសំរោងខេត្តឧត្តរមានជ័យបន្តទៀតក្រៅពីបានអញ្ជើញទេសនាបង្គោលសីមាកម្ពុជាថៃលេខ19ដូចមកសម្ដេចពីជ័យសេនាបានដឹកនាំប្រតិភូទៅកាន់ទីវិជាការកងល្បាតទី5កងការពារព្រំដែនគោកលេខ402យុទ្ធភូមិភាគទី4ដើម្បីជួបសំណេះសំណាលសាកសួរសុខទុក្ខនិងជូនពរឆ្នាំថ្មីប្រពៃណីជាតិខ្មែរដល់កម្លាំងដែលកំពុងបំពេញភារកិច្ចការពារសន្តិសុខនិងការពារបូរណភាពទឹកដីនៅតាមបណ្ដោយព្រំដែននៅទិសយុទ្ធភូមិភាគទី4បន្តទៀតនៅក្នុងពិធីសំណេះសំណាលជាមួយនីតិហិនរងនិងពលតិហិនកងការពារព្រំដែនលេខ402នីឱកាសនោះសម្ដេចពីជ័យសេនាធិបតីបានគាំនាំលើការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចតេជោនិងសម្ដេចកតិប្រធានបណ្ឌិតផ្ញើជូនបងប្អូននីតិហិននីតិហិនរងនិងពលតិហិនទាំងអស់ដែលកំពុងឈរជើងការពារសន្តិសុខនិងការពារបូរណភាពទឹកដីនៅទិសទី3យុទ្ធភូមិភាគទី4ទាំងអស់សម្ដេចពីជ័យសេនាធិបតីបានថ្លែងការកោតសរសើរចំពោះគម្រោងវីរភាពរបស់កងកម្លាំងប្រាប់ប្រវត្តិទាំងអស់ជាពិសេសកងកម្លាំងកងយុទ្ធពលខេមរៈភូមិន្ទទី3ដែលបានខិតខំបំពេញកាតព្វកិច្ចបម្រើជាតិយុទ្ធភូមិប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ចំពោះភារកិច្ចការពារបូរណភាពទឹកដីនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃសម្ដេចវិជ័យសេនាក៏បានវិដំណាច់ពោះចំពោះកិច្ចខិតខំប្រឹងប្រែងបំពេញការងារប្រកបដោយកិច្ចសហការខ្ពស់របស់មេវិជាការគ្រប់លំដាប់ថ្នាក់និងនីតិធានពលតិហានក្នុងកងការពារព្រំដែនគោកលេខ402យុទ្ធភូមិភាគទី4ដែលបានសហការគ្នាយ៉ាងល្អជាមួយអាជ្ញាធរដែនដីនិងគ្រប់សមត្ថកិច្ចពាក់ព័ន្ធពិសេសជាមួយកងកម្លាំងការពារព្រំដែនប្រទេសជិមិនក្នុងការរក្សាបាននៅបន្ទាត់ព្រំដែនសន្តិភាពមិត្តភាពនិងការអភិវឌ្ឍសេដ្ឋកិច្ចរីកចម្រើននៅក្នុងឱកាសនោះសម្ដេចវិជ័យសេនាទៀបាញ់ក៏បានផ្ដល់ថវិកាដល់បណ្ដាអង្គភាពមួយចំនួនដែលឈរជើងនៅអូស្មាច់សម្រាប់ពិធីបុណ្យចូលឆ្នាំថ្មីក្នុងនោះរួមមានទីបញ្ជាការជួរមុខទិសទី3យុទ្ធភូមិភាគទី4ក្រុមការងារប្រវត្តិសាស្ត្រយោធាកងពលតូចថ្មើរជើងលេខ42តំបន់ប្រតិបត្តិការសឹករងឧត្តរមានជ័យ
กองกาปีสุดแดนโกเลขบุญรอยปีกองระบาดกาปีสุดแดนโกตีปรัมระบบกองกาปีสุดแดนโกเลขบุญรอยปีหนึ่งวรสนาโต้นกบาลกาปีสุดแดนโกปรัมปีรอยปีนักบานใจจู้ในทวีกาดอลยูเทนเนรีกองยุทธภพแคมระอุมันโอลีได้บานต่อมปิ้งที่ระเกิดในตีนุกฟองแดง